សួស្តីលោកអ្នកទាំងអស់គ្នាតោះយើងមកដើម្បីបន្តសិក្សានៅក្នុងសភុកិច្ចការជាមួយគ្នាគឺជាកិច្ចការបន្តនៃព្រះយេស៊ូវគ្រីស្ទបានទុកឲ្យសវៈរបស់ព្រះអង្គធ្វើនៅលើផែនដីនេះបន្តពីទ្រង់បានជិះឡើងទៅស្ថានបរមសុខវិញយើងបានសិក្សាពីរសัปดาห์ហើយចូលទៅដល់ក្នុងសភុកិច្ចការដូចនេះខ្ញុំរំពឹងថាលោកអ្នកទាំងអស់គ្នានឹងតាមដានអំពីខ្សែជីវិត នឹងកិច្ចការរបស់សិស្សរបស់ព្រះអង្គនៅពេលដែលគេធ្វើនៅក្នុងសភៅកិច្ចការនេះហើយវាសំខាន់ដែលយើងបងប្អូនត្រូវយល់អំពីអ្វីដែលសាវករបស់ព្រះអង្គឬសិស្សរបស់ព្រះអង្គបានធ្វើនៅពេលដែលគេនៅលើផែនដីនេះឥឡូវនេះយើងចូលដល់ចំណុចទី4និងចំណុចទី5នៃសភៅកិច្ចការប៉ុន្តែមុនពេលដែលយើងចូលទៅដល់ចំណុចនេះ យើងចង់រំលឹកពីអវ័យវ័យដែលយើងបានសិក្សាពីសព្ទ៥មុនយើងដឹងហើយថាបន្ទាប់ពីសិស្សរបស់ព្រះអង្គបានទទួលព្រះវិញ្ញាណដល់សត្វមានន័យថាគេច្រមុជនៅក្នុងព្រះវិញ្ញាណដល់វិស័កនៅពេលនោះគេចាប់ផ្ដើមធ្វើកិច្ចការជាច្រើននាំមកជាមួយនឹងរិទ្ធបដិហាដែលមកពីព្រះជាម្ចាស់និងព្រះគុណរបស់ព្រះជាម្ចាស់នៅលើជីវិតរបស់ពួកគេតតគេបានធ្វើការអស្ចារ្យ គេនោះនៅក្នុងជីវិតដែលមានអំណរដោយសារតែព្រះបានធ្វើកិច្ចការនៅក្នុងជីវិតរបស់គេនឹងតាមរយៈជីវិតរបស់គេពួកគេមានសេចក្តីសុខសាន្តនៅក្នុងការដែលព្រះជាម្ចាស់ធ្វើការអស្ចារ្យទាំងអស់នោះនៅក្នុងជីវិតគេឥឡូវយើងចូលដល់ចំណុចទី4លោកអ្នកមានព្រះគម្ពីរលោកអ្នកមើលនៅក្នុងសភៅកិច្ចការចំណុចទី4ខទី33 ក្នុងកិច្ចការចពုပ်ទី4ខតី33បានចែងថាក្រុមសាវកប្រកបដោយរទ្ធិនុភាពដ៏ខ្លាំងក្លាហើយនាំគ្នាផ្ដោលសក្កិយភាពអំពីព្រះអម្ចាស់យេស៊ូមានព្រះជន្នឧរោះឡើងវិញព្រះជាម្ចាស់ទ្រង់សំដែងប្រហារតីប្រណីសម្ដោដល់លើលុបដល់ពួកគេទាំងអស់គ្នានៅក្នុងសភៅ កិច្ចការចុពុកទី5ខໍទី12បានចែងថាសាវៈបាននាំគ្នាសំដែងទីសម្គាល់ដល់អចារ្យដងរិទ្ធបាដេហាជាច្រើននៅក្នុងចំណោមប្រជាជនអ្នកជឿទាំងអស់រួមចិត្តគំនិតគ្នាគេឈរនៅតាមថែវសាឡ몬ដូច្នេះជើងមើលអ Appeal ដែលពួកគេពោពេញទៅដោយព្រះវិញ្ញាណដ៏ស្អាត ព្រះវិញ្ញាណបរិសុទ្ធបានធ្វើកិច្ចការនៅក្នុងជីវិតគេដោយបញ្ឆាញអំពីការរិទ្ធានុភាពតាមរយៈជីវិតរបស់គេដើម្បីឲ្យគេអាចធ្វើជាបន្ទាល់អំពីព្រះយេស៊ូគ្រីស្ទដែលមានប្រជញ្ញៈរស់ឡើងវិញហើយព្រះハឫទ័យមេត្តារបស់ព្រះអង្គព្រះハឫទ័យគុណរបស់ព្រះអង្គក៏ហូរចេញពីជីវិតរបស់គេទៅបះពាល់ដល់មនុស្សជាច្រើនដែលនៅជុំវិញគេធ្វើឲ្យមនុស្ស ចាប់ផ្ដើមចាប់អារម្មណ៍អំពីកិច្ចការរបស់សិស្សនិងធ្វើឲ្យមនុស្សចាប់ផ្ដើមបែមរកព្រះជាម្ចាស់វិញដោយសារតែឫទ្ធប៉ាដេហាដែលព្រះវិញ្ញាណបរិសុទ្ធបានធ្វើនៅក្នុងជីវិតរបស់គេនិងដោយសារតែព្រះគុណរបស់ព្រះបានហូរនៅក្នុងជីវិតរបស់គេទៅដល់មនុស្សទាំងអស់ដែលនៅជុំវិញយើងដឹកហើយថារទ្ធធានុភាពដែលព្រះជាម្ចាស់បានដាក់នៅក្នុងជីវិតគេដើម្បីឲ្យគេអាចសម្រេចនឹង បំពេញនៅគ្រប់ទាំងកិច្ចការដែលព្រះអង្គទុកសម្រាប់ឲ្យពួកគេធ្វើរដ្ឋធានភិបនោះគឺជារដ្ឋធានភិបដែលមកពីព្រះវិញ្ញាណបូសុតដូចនៅក្នុងសភៅរូមចំពុកទី15ខទី13បានចែងថាសូមព្រះជាម្ចាស់ ជាប្រគប់នៃសេចក្តីសង្ឃឹមប្រោសបងប្អូនឲ្យមានជំនឿឲ្យបានពោពេញដោយអំណរនិងសេចក្តីសុខសាន្តគ្រប់ប្រការដើម្បីឲ្យបងប្អូនមានសេចក្តីសង្ឃឹមយ៉ាងបរិបូរណ៍ហូរហៀរដោយរទ្ធានុភាពរបស់ព្រះវិញ្ញាណដ៏វិសុទ្ធមានអ្នកថាពួកគេបានធ្វើកិច្ចការទាំងអស់នោះដោយសារតែរទ្ធានុភាពរបស់ព្រះវិញ្ញាណដ៏ស័ក្តិសិទ្ធរទ្ធានុភាពនោះហើយដែលធ្វើឲ្យពួកគេ ចាប់ផ្ដើមធ្វើការអស្ចារ្យហើយធ្វើឲ្យគេចាប់៥កាន់តែមានជំនឿហើយមានសក្តីសង្ឃឹមទៅលើការដែលព្រះជាម្ចាស់នឹងធ្វើកិច្ចការនៅក្នុងជីវិតមនុស្សដែលនៅជុំវិញគេរទធានុភាពនោះនឹងធ្វើឲ្យគេអាចបំរើព្រះជាម្ចាស់គ្រប់ កិច្ចការដែលព្រះអង្គបានផ្ទុកដាក់ឲ្យពួកគេធ្វើនៅក្នុងសភៅ2เปត្រូសចម្ពោះទី1ខទី3បានចែងថារិទ្ធិនភាពរបស់ព្រះចាំចាស់ប្រទានឲ្យយើងមានអវយវ័យទាំងអស់សម្រាប់ជីវិតរស់នៅនិងសម្រាប់គោរពប្រណិបត្តិព្រះអង្គរិទ្ធិនភាពនោះនាំឲ្យយើងស្គាល់ព្រះអង្គ ដែលបានត្រាស់ហៅយើងដោយសារសេរីរងរឿងរបស់ព្រះអង្គផ្ទាល់និងដោយសារព្រះបារមីរបស់ព្រះអង្គដូច្នេះរដ្ឋធានភិមនោះជួយយើងឲ្យយើងអាចរស់នៅក្នុងជីវិតមួយដែលអាចបំរើព្រះជាម្ចាស់ឬរស់ក្នុងជីវិតមួយដែលគប្បីប ਹਾ រតីព្រះជាម្ចាស់ដូច្នេះព្រះអង្គបានបង្ហូរបេចេស្តាបំពេញនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងអាចធ្វើការអស់ចាស់សម្រាប់ បច្ចិត្រនេះនឹងធ្វើឲ្យយើងអាចយល់នៅស្របតាមបំណងប្រハតិរបស់ព្រះជាម្ចាស់ឥឡូវយើងបែរមកមើលពីព្រះគុណរបស់ព្រះជាម្ចាស់វិញព្រះគុណនាំមកនៅប្រハរតិមេត្តាការណារបស់ព្រះជាម្ចាស់ដើម្បីឲ្យយើងបានប្រកបដោយព្រះពរដើរមកពីត្រង់ផ្ទាល់ព្រះគុណធ្វើឲ្យយើងមានចិត្តមេត្តាសម្រាប់មនុស្សតែនៅជុំវិញយើង ឬទទួលបានចិត្តមេត្តាពីមនុស្សដែលនៅជុំវិញយើងដូច្នេះព្រឹកគុណរបស់ព្រះជាម្ចាស់បំផ្លាស់បំប្រែជីវិតរបស់យើងដើម្បីឲ្យយើងຮູ້ស្របតាមបំណងផាតិរបស់ព្រះជាម្ចាស់ព្រះគុណនោះហើយដែលជួយយើងជួយយើងឲ្យអាចຮູ້តាមបំណងផាតិរបស់ព្រះជាម្ចាស់ដូចនៅក្នុងសភៅ1កូរិនធូលចម្ពោះទី15ខទី10បានចែងថាប៉ុន្តែហេតុ ដែលខ្ញុំដូចសពថ្ងៃនេះកងមកតែពីព្រះគុណរបស់ព្រះជាម្ចាស់ប៉ុណ្ណោះព្រះគុណរបស់ព្រះអង្គមកលឺខ្ញុំមិនមែនអត្តប្រយោជន៍ទេផ្ទុយទៅវិញខ្ញុំបានធ្វើការជាច្រើនជាងសាវៈទាំងនោះទៅទៀតក៏ប៉ុន្តែមិនមែនខ្ញុំទេដែលធ្វើការគឺព្រះគុណរបស់ព្រះជាម្ចាស់ដែលស្ថិតនៅក្នុង នៅជាមួយខ្ញុំទេតាដែលធ្វើកិច្ចការទាំងនោះដូច្នេះព្រះគុណរបស់ព្រះជាម្ចាស់បំផ្លាស់បំប្រៃជីវិតបងយើងហើយជួយយើងឲ្យរស់ស្របតាមបំណងប្រ h តីរបស់ព្រះជាម្ចាស់ព្រះអង្គបានបង្ហូរព្រះគុណនោះមកដើម្បីជួយយើងឲ្យយើងអាចសម្រេចតាមបំណងប្រ h តីរបស់ព្រះជាម្ចាស់ជួយយើងឲ្យយើងអាចផ្លាស់ប្រែចេញពីអ្វីដែលមិនល្អហើយមក តាមបបណ្ដងផាតិបព្រះគឺធ្វើតាមព្រះបន្ទូលរបស់បពាងផ្តល់នៅក្នុងជីវិតរបស់យើងផ្ព្រគុណជួយជីវិតរបស់យើងឲ្យយើងຮູ້នៅក្នុងសេចក្តីសុចរិតនិងនាំយើងទៅរកជីវិតអកលជេនិច។បាទគ្មានប្រគុណវាពិបាកសម្រាប់យើងຮູ້នៅក្នុងសេចក្តីសុចរិតវាពិបាកសម្រាប់យើងឈានទៅរកជីវិតអកលជេនិច។ ដូចនៅក្នុងសភៅរ៉ូមជំពូកទី5ខ21បានចែងថាបាបសោយរាចបណ្ដាលឲ្យស្លាប់យ៉ាងណាព្រះគុណក៏នឹងសោយរាចដោយសាសនាសេចក្តីសុចរិតយ៉ាងនោះដែរដើម្បីឲ្យមនុស្សលោកមានជីវិតអស់កលជនិចតាមរយៈព្រះយេស៊ូវព្រះជាអង្គម្ចាស់នៃយើងព្រះគុណសេចក្តីបាបបានសោយរាចឲ្យមនុស្សស្លាប់នាំឲ្យមនុស្សស្លាប់តែព្រះគុណ នាំឲ្យមនុស្សអាចសហយរីកនៅលើជីវិតទៅតាមប្រយោគសេចក្តីសុចរិតដែលគេបានទទួលពីព្រះយេស៊ូគ្រីស្ទឲ្យគេអាចទទួលជីវិតអកលជនិតរួមជាមួយព្រះអង្គរួមជាមួយព្រះយេស៊ូគ្រីស្ទដែលព្រះអង្គបានធ្វើកិច្ចការទាំងអស់នោះសម្រាប់យើងបងប្អូនក្នុងចម្ពោះទី4និងចម្ពោះទី5នៃសភៅកិច្ចការយើងមើលឃើញ អំពីរធានភិបដែលព្រះជាម្ចាស់ធ្វើតាមរយៈសិស្សរបស់បងឃើញអំពីការប្រោះលោះកើតមាននៅចំពោះមនុស្សជាច្រើនដែលគេមករកសិស្សរបស់បងឃើញអំពីបដិហាដែលសាវករបស់បងបានធ្វើឃើញអំពី ការផ្លាស់ប្រៃចិត្តគម្រិតការរួមរស់ជាមួយគ្នាការលះបង់របស់សិស្សដោយសារតែព្រះគុណរបស់ព្រះជន្មចាស់ហូរចូលទៅក្នុងជីវិតរបស់គេធ្វើឲ្យគេសំឡឹងមើលទៅព្រះជន្មចាស់សំឡឹងមើលទៅអវ័យដែលព្រះយេស៊ូវគ្រីស្ទដឹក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  និងរទ្ធិនិភបបានធ្វើឲ្យមនុស្សជាច្រើនបានចូលរួមនៅក្នុងក្រុមសិស្សបើយើងមើលនៅក្នុងចំព ুক ទី4បានបង្ហាញថាមានមនុស្ស5000នាក់បានកែប្រែចិត្តគំនិតដោយសារតែគេឃើញរទ្ធិនិភបនឹងព្រះគុណរបស់ព្រះជាម្ចាស់ដែលហូរតាមរយៈសិស្សរបស់ព្រះអង្គទាំងអស់នៅសម័យនោះផ្ទាល់គេຮູ້នៅក្នុង សេចក្តីពិតនៃព្រះជាម្ចាស់ដែលបញ្ហាឲ្យមនុស្សទាំងអស់បានឃើញពីអវ័យដែលព្រះជាម្ចាស់ធ្វើនៅក្នុងជីវិតរបស់គេក៏ប៉ុន្តែទោះបីជាមានមនុស្សជាច្រើនຮູ້នៅក្នុងសេចក្តីពិតនៃព្រះជាម្ចាស់ຮູ້ប្រកបដោយប្រគុណនិងប្រកបដោយព្រះធានាភាពដែលមកពីព្រះវិញ្ញាណបទសុទ្ធក៏ប៉ុន្តែមានមនុស្សខ្លះក៏បានប្រើព្រះគុណ នឹងប្រើរធានភិបនោះដើម្បីគ្របបាំងនៅអវយដែលជាអតសញ្ញានពិតរបស់ពួកគេហើយបន្លំយកព្រះគុណនិងរធានភិបពីព្រះវិញ្ញាណបរិសុទ្ធដើម្បីជាប្រយោជន៍សម្រាប់ជីវិតរបស់ពួកគេផ្ទាល់បើយើងមើលនៅក្នុងសភុកិច្ចការចំពុកទី5ខទី1ទៅដល់ខទី11 នៅក្នុងខទី11បានចែងថាក្នុងក្រុងចំនុំទាំងមូលនិងអស់អ្នកដែលបានលឺដំណឹងនេះស្ញែងខ្លាចជាខ្លាំងពីសាំងលេថា great fear ដូច្នេះ great fear កើតឡើងសម្រាប់ពួកគេគឺពួកគេភ័យខ្លាចយ៉ាងខ្លាំងអំពីហេតុការដែលមានកើតមានចំពោះលោក អានានាសនឹងអ្នកស្រីសាភេរ៉ានៅក្នុងក្រុមជំនុំទទួលបានប្រគុណនិងរទ្ធានុភាពដល់អាចារ្យរបស់ព្រះជិមចាស់ពួកជំនុំមានអំណោមានសិក្រីសក្សាននឹងចេះពឹងផ្អែកទៅលើព្រះជិមចាស់តែមានមនុស្សខ្លះបានយកប្រគុណនិងរទ្ធានុភាពរបស់ត្រង់មកក្របបាំងចិត្តដល់ក្រខ្វក់របស់គេឬក៏ ពុទ្ធបុតរបស់ខ្លួនផ្ទាល់ដើម្បីជាប្រយោជន៍សម្រាប់ខ្លួនឯងមិនមែនជាប្រយោជន៍សម្រាប់បរិជានាចៈរបស់ព្រះជាម្ចាស់ដោយអវ័យដែលចែងនៅក្នុងសភៅហ្វីលីបចំពុកទី2ខតី12បានចែងថាហេតុនេះបងប្អូនជាទីស្រឡាញ់អើយដោយបងប្អូនធ្លាប់បានស្ដាប់បង្គាប់ជារៀងដរាបមកហើយថាចូលស្ដាប់បង្គាប់តទៅមុខទៀតទៅ គឺមិនត oui> ្រូវមិនត្រឹមតែព <ok េលខ្ញុំនៅជាមួយប៉ុណ្ណោះទេជាពិសេសពេលខ្ញុំនៅឆ្ងាយសូមបងប្អូនខំប្រឹងធ្វើការទាំងគោរពកោតខ្លាចនិងញប់ញល់ស្របតាមការសង្គ្រោះដែលបងប្អូនបានទទួលការស្ដាប់បង្កប់គឺចេញពីចម្រើចប់មិនមែនគ្រាន់តែជាការដែលប្រព្រឹត្តនៅសំបកខាងក្រៅ ការដែលឃើញបន្ទាល់ជាច្រើនដែលកើតមានឡើងនៅជុំវិញយើងតែចិត្តរបស់យើងមិនបានស្ដាប់បង្គាប់ព្រះដូចអវ័យដែលគេបានធ្វើតែយើងចង់បានបន្ទាល់ដល់អស្ចារដោយគេដែរយើងចង់បានឲ្យមនុស្សសរសើរចង់បានឲ្យអ្នកតន្ត្រីសម្លឹកមើលយើងឃើញជាភាពបរិសុទ្ធដោយដែលព្រះអង្គមានព្រះបន្ទូលនៅក្នុងសភៅម៉ាថាយជំពូកទី6ថាគំធ្វើដូចជាអ្នក មានពុទ្ធកំធ្វើដូចជាคณะផារីស៊ីដែលគេចូលចិត្តបង្ហាញនៅบรรดาជនថាគេជាមនុស្សបរិស័ទដោយការអតិថាននៅកាច់ជ្រុងផ្លូវឬការដែលឲ្យដោយសំដែងឲ្យមនុស្សទាំងអស់បានមើលឃើញអំពីការឲ្យរបស់ពួកគេដូច្នេះពួកគេមានចិត្តពុទ្ធបុតដែលមាននៅក្នុងនេះចឹងការស្ដាប់បង្កប់គឺចេញពីចម្រៅចិត្ត មិនមែនគ្រាន់តែជាសម្បកខាងក្រៅដែលធ្វើទាំងអស់នោះទេនៅក្នុងសភៅកិច្ចការចម្ពុះទី5ខកទី1ទៅដល់ខទី11បាននិយាយអំពីរឿងរបស់លោកអាណានាសនិងអ្នកស្រីសាបរាដែលមានពុទ្ធបុត្រពាក្យថាលក្ខពុទ្ធឬក៏ពាក្យថាពុទ្ធបុត្រ ដែលផ្សាំងអង់គ្លេសហៅថា hypocrite ដែលមកពីពាក្យក្រិចហៅថា hypocrite គឺ piece នោះគេយកមកពីការសម្តែងละคร on នៃជនជាតិក្រិចគេសម្តែងละคร on នៃការសម្តែងละคร on នៃជនជាតិក្រិចគេយកប្របាំងមុខមកពាក់ដើម្បីកំឲ្យគេឃើញមនុស្សទាំងអស់មើលឃើញមុខគេបន្តែគេសម្តែងសកម្មភាពឲ្យមនុស្សមើល មនុស្សមិនអាចមើលឃើញមុខរបស់គេថាតើសកម្មភាពរបស់គេស្របជាមួយនឹងមុខរបស់គេទេប៉ុន្តែគេចាប់ដើមបាំងមុខតែគេសម្ដែងតែសកម្មភាពឲ្យមនុស្សមើលឃើញមាននេះដូចនេះពាក្យនេះយកមកគេហៅពាក្យថាហ៊ូភូគ្រិតជាបេសាក្រិចនោះបកប្រែថាអ្នកដែលពាក់របាំងមុខគឺបិទបាំងអវយវដែលខ្លួន ដែលមាននៅខាងក្នុងតែឲ្យគេឃើញអវ័យដែលជាសកម្មភាពខាងក្រៅរបស់ខ្លួនផ្ទាល់ពិលៈពុទ្ធវាពិតជាមិនធ្ងន់ធ្ងរសម្រាប់អ្នកខ្លះឬសម្រាប់ផ្នែកនៃលោកីនេះវាគ្រាន់តែគេសំដែងដើម្បីយកការចំណេញ យកប្រយោជន៍យកគុណសម្បត្តិប៉ុន្តែមិនមែនជាភាពពិតដែលមាននៅក្នុងជីវិតរបស់ពួកគេព្រះជាម្ចាស់បានសម្ដែងប្រគុណនឹងការអស្ចារឬរទ្ធានភាពនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងអាចຮູ້នៅក្នុងសេចក្តីពិតស្របតាមបបម្ដងបハតីរបស់ព្រះជាម្ចាស់ប៉ុន្តែមានអ្នកខ្លះ បានយកការតោះនិបោក្របបាំងសេចក្តីពិតរបស់ព្រះជិមចាស់ដោយប្រើរបៀបលក្ខពុទ្ធដែលមាននៅក្នុងជីវិតរបស់គេការលក្ខពុទ្ធគឺជាការមួយដែលនឹងបំផាញទៅដល់បន្ទាល់ល្អនៅក្នុងជីវិតរបស់ពួកគេបើយើងធ្វើកិច្ចការអីមួយដោយលក្ខពុទ្ធវានឹងបំផាញនៅបន្ទាល់ល្អដែលមាននៅក្នុងជីវិតរបស់យើង បំផ្លាញនៅការល្អដែលយើងបានធ្វើគន្លងមកបំផ្លាញនៅអនាគតដែលល្អដែលមានដែលយើងនឹងទទួលបាននៅក្នុងជីវិតរបស់យើងបំផ្លាញនៅចិត្តការຕົកចិត្តពីមនុស្សតៃផ្សេងទៀតមកលើជីវិតរបស់យើងដូច្នេះការលះពុតវាបំផ្លាញបន្ទាល់ល្អដែលមាននៅក្នុងជីវិតរបស់យើងការលះពុតបំផ្លាញនៅអំណរដែលមាននៅក្នុងជីវិតរបស់យើង យើងតែគ្នានឹងមានអារម្មណ៍នៃការកកលតួខ្លួនឯងមានអារម្មណ៍នៃការភ័យខ្លាចយើងយើងធ្វើឲ្យមនុស្សចាប់ផ្ដើមសង្ស័យយើងធ្វើឲ្យមនុស្សចាប់ផ្ដើមមិនទុកចិត្តយើងធ្វើឲ្យមនុស្សចាប់ផ្ដើមការព្រាឬងាកចេញពីជីវិតរបស់យើងដោយសារតែគេឃើញយើងមានការលាក់ពុតដែលមាននៅក្នុងជីវិតរបស់គេការលាក់ពុតបំផ្លាញសេចក្តីសុខសានដែលមាននៅក្នុងជីវិតរបស់យើង យើងនឹងមិនដែលទទួលបានសេចក្តីសុខសាន្តនៅក្នុងជីវិតរបស់យើងទេដោយសារតែនោះមិនមែនជាការពិតប្រកបដែលមាននៅក្នុងជីវិតរបស់យើងក្រំតែជាការស្រមៃក្រំតែជាការដែលយើងសម្លឹកមើលឃើញតែយើងមិនអាច lookup ទៅដល់កិច្ចការទាំងអស់នោះអវយ័យដែលសាបេរ៉ានិងអានាណាស់បានធ្វើផ្ទុយពីអត្តន័យនៃឈ្មោះរបស់ពួកគេ Sabra មានន័យថាស្រស់ស្អាត។ Ananas មានន័យថាប្រកបដោយប្រគົນ។តែគេធ្វើការទាំងអស់នោះផ្ទុយពីអវ័យដែលឈ្មោះរបស់ជាការពិតដែលព្រះជិមចាស់បានដាក់ចូលទៅក្នុងជីវិតរបស់ពួកគេផ្ទាល់។យើងដឹងហើយថាបន្ទាប់ពីមនុស្សជាច្រើនបានលះបង់លក់ទ្រព្យសម្បត្តិថ្វាយទៅដល់ក្នុងដំណាក់របស់ព្រះជិមចាស់ ដើម្បីផ្គត់ផ្គង់ក្នុងដំណាក់និងដើម្បីកសាងបរិជានាចៈបោកព្រះនៅលើផែនដីនេះអានញ្ញាអានាណាស់និងសាបរាចង់ធ្វើកិច្ចការទាំងអស់នោះដែរចង់ឲ្យមនុស្សទាំងអស់ឃើញអំពីការលះបង់របស់ពួកគេ ចង់ឲ្យមនុស្សឃើញអំពីការដែលពួកគេខណះខ្នែងនៅក្នុងការកសាង ਪਰ ិជានិច្ឆៈបរិជាម្ចាស់ប៉ុន្តែគេមិនបានលះបង់ពិតប្រកបនៅក្នុងជីវិតរបស់ពួកគេក្រាន់តែជាការធ្វើពើឬជាការសំដែងដែលចេញពីខាងក្រៅនៅចេញមកខាងក្រៅតែខាងក្នុងគឺខុសផ្ទុយពីអវ័យដែលឃើញនៅខាងក្រៅដូច្នេះ ការលៈពុទ្ធដែលកើតមានឡើងនៅក្នុងក្រមជំនុំធ្វើឲ្យមនុស្សជាច្រើនមានការភ័យខ្លាចនៅក្នុងព្រះកម្ពីបានចែងថាក្រមជំនុំសញ្ញៃខ្លាចនោះมันសម្ដៅទៅលើការបាត់បង់ជំនឿនោះទេប៉ុន្តែសម្ដៅទៅលើការគេឃើញអំពីបជាស្ដាររបស់ព្រះធ្វើការនៅក្នុងក្រមជំនុំ ហើយទីប្រយ័ត្នប្រយែងខ្លួនគេផ្លាស់ប្រែចិត្តគំនិតគេហើយធ្វើស្របតាមបំណងប្រハរតិរបស់ព្រះជាម្ចាស់យើងអាចនឹងធ្វើកិច្ចការជាច្រើនដើម្បីថ្វាយទៅដល់ពរិជានចៈរបស់ព្រះជាម្ចាស់យើងអាចនឹងលះបង់ជាច្រើន ដើម្បីថ្វាយតដល់ព្រះរាជាណាចក្ររបស់ព្រះរាជាម្ចាស់ដូចដែលអ្វីដែលមានចែងទៅក្នុងព្រះកម្ពីនោះគឺជាការល្អសម្រាប់យើងទៅគ្នាក៏ប៉ុន្តែក៏មានមនុស្សជាច្រើនដែលចង់បានកិត្តិយសតែមិនចង់លះបង់នៅក្នុងជីវិតរបស់ពួកគេដង្វាយមួយភាកដំគឺជាដង្វាយដែលថ្វាយតដល់ព្រះរាជាម្ចាស់ជារបស់ផំព្រះ សម្រាប់ឲ្យយើងជាទុននៅក្នុងការទាញព្រះពរមកក្នុងជីវិតរបស់យើងបងលោកអ្នកមើលទៅក្នុងព្រះកំពីម៉ាថាយជំពូកទី25យើងឃើញអំពីរឿងមួយដែលនាយពីបុរសម្នាក់មុនពេលដែលគាត់ចាក់ចេញទៅគាត់បានចែកប្រាក់ណែនទៅឲ្យបាវបំរើរបស់គាត់3នាក់ម្នាក់5ណែន មេញា២ណែននិងមេញាទៀត១ណែនដូច្នេះគាត់ចែកប្រាក់ណៃនោះជាទុនសម្រាប់ឲ្យបើបំរើរបស់គាត់មានលេះនៅក្នុងការទទួលបពលឆ្លើនទៀតចាញ់ពីគាត់ជាងឃើញនៅពេលដែលគាត់ទទួលមកវិញអ្នក៥ណែនយក៥យក៥ណែនដែលគាត់ឲ្យទៅបរោះនោះឲ្យឲ្យ៥ណែនថែមទៀត ពីអវ័យដែលកាត់រកបានអ្នកដែលជាម្ចាស់បាននិយាយតបម្ចាស់ថាអោបើបំរើដល់ស្មោះត្រង់អើយអ្នកស្មោះត្រង់នឹងកិច្ចការដល់តូចនេះខ្ញុំនឹងតាំងអ្នកឲ្យធ្វើកិច្ចការមួយដល់ធំជាងនេះចូលចេញទៅពិធីចុបលៀងហៅយក10ណៃនោះទៅដូច្នេះអ្នកបរស់ដែលយកដែលធ្វើដែលយក5ណៃនោះទៅបណ្ដាក់ទុន ខ <Zazpi> ំប for ្រឹងប្រែងធ្វើឆេញពីលុយរបស់ម្ចាស់ហើយម្ចាស់ឲ្យមកវិញគឺ10ណែននៅអ្វីដែលគាត់រកបានគាត់គ្រាន់តែយក5ណែនហើយយក5ណែនចំណែងទៀតយកទៅបង្ហាញព្រះទៅបង្ហាញម្ចាស់ម្ចាស់ក៏ឲ្យ10ណែនមកវិញឯដងវាយដែលយើងថ្វាយទៅដល់ព្រះគឺប្រៀបបាននឹងការទាំងអស់នោះឯងព្រះអង្គឲ្យដងវាយនោះមកយើង ដើម្បីឲ្យយើងអាចមានលេះនៅក្នុងការដែលបង្កើតដង្វាយនោះឲ្យចេះគ្រប់គ្រងឲ្យថ្វាយដង្វាយទៅព្រះជិមជាម្ចាស់វិញឲ្យព្រះអង្គចង់ក្រាន់តចង់ឃើញអំពីចិត្តរបស់យើងដែលស្មោះត្រង់និងត umnual ខុសត្រូវដែលយើងមាននៅក្នុងជីវិតក្នុងការគ្រប់គ្រងនៅលើអវ័យដែលព្រះជិមជាម្ចាស់ប្រទានពោមកដល់យើងដូច្នេព្រះអង្គ យកដងវាយមួយភียด10នោះចេញដើម្បីជាលេះនៅក្នុងការឲ្យមកយើងវិញថែមទៀតកាន់តែច្រើនជាងមុនទៀតប៉ុន្តែសាបារានិងអនុញ្ញាសមិនបានធ្វើកិច្ចការទាំងអស់នោះគេចង់ថ្វាយទាំងអស់ទៅព្រះមនុស្សទាំងអស់សរសើរអនុញ្ញាសនិងសាបារាថាគេបានលះបង់ជាច្រើន ប no no, ៉ុន្តែធាតពឹតគឺអានញ្ញាសអាននាសនឹងសាបារាបានផ្ថ្វាយតែចំណាយបន្តិចបន្តួចទៅដល់ព្រះជាម្ចាស់ព្រមទាំងកោខអំពីការពឹតដែលមាននៅក្នុងជីវិតរបស់គេនោះហើយដែលធ្វើឲ្យបន្ទាល់ដែលមាននៅក្នុងជីវិតសាបារាคลายទៅជាភាពមួយដែលមិនល្អបន្ទាល់ដ៏ល្អដែលគេធ្លាប់មាន ត <mí> ្រូវបានបាត់បង់អํานោដែលមាននៅក្នុងជីវិតរបស់គេត្រូវបានបាត់បង់សេចក្តីសុខសានដែលមាននៅក្នុងជីវិតគេត្រូវបានបាត់បង់ដោយសារតែកាលៈពុទ្ធដែលមាននៅក្នុងចិត្តរបស់គេដូច្នេះភាពស្ញៃខ្លាញ់បានកើតឡើងក្របដណ្ដប់នៅលើចិត្តគំនិតរបស់ពួកជំនុំដើមមូលហើយកាលៈពុទ្ធ នឹងការបោកបញ្ឆោតត្រូវបានលាតត្រដាងនៅក្នុងក្រុមជំនុំសរុបសេចក្តីមកអ្វីៗដែលយើងបងប្អូនត្រូវគិតត្រូវដឹងគឺថាព្រះជាម្ចាស់បានប្រទានឲ្យយើងនៅព្រះគុណនិងឫទ្ធានុភាពដើម្បីឲ្យយើងអាចយល់នៅក្នុងជីវិតមួយ១០ពិតនិងស្របតាមបំណងប្រាថិរបស់ព្រះជាម្ចាស់គឺមិនមែនឲ្យយើងយល់នៅក្នុងជីវិតដែលបោកបញ្ឆោតនោះឡើយ គឺឲ uhm <coughs> like, <motsife> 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 ្យយើងរសនៅក្នុងជីវិតមួយដែលឈ្នះនៅអង្គើបានក្នុងជីវិតមួយដែលឈ្នះនៅការអាក្រក់ទាំង lain ដែលចង់ជ្រៀតចូលមកក្នុងជីវិតរបស់យើងដើម្បីឲ្យជីវិតរបស់យើងរសដោយត្រឹមត្រូវនិងស្របតាមបំណងផាតិ្តីព្រះជាម្ចាស់និងរសថ្វាយសេរីរុងរឿងទៅដល់ព្រះជាម្ចាស់ដូច្នេះក្រុមជំនុំបានទទួល ន right. ៅរ to ិទ mmm bueno ្ធានុភាពពីព្រះជាម្ចាស់ទតួលនៅព្រះគុណរបស់ព្រះជាម្ចាស់ដែលធ្វើឲ្យមនុស្សចាប់ផ្ដើមផុសផុលឡើងធ្វើឲ្យមនុស្សចាប់ផ្ដើមចូលមកក្រុមជំនុំធ្វើឲ្យមនុស្សចាប់ផ្ដើមលះបង់ឲ្យជំនុំមានអំណោមានសេចក្តីសង្ឃឹមនិងរស់រួមគ្នាដោយសុខសាន្តក៏ប៉ុន្តែការលះពុទ្ធចូលមកដល់បំផ្លាញសេចក្តីសុខសាន្តរបស់មនុស្ស ក <laughs> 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 <cười 000> ្នុងបទកម្ពីនេះបានបង្ហាញប្រាប់យើងអំពីព្រះគុណដែលព្រះប្រទានឲ្យពីរដ្ឋាភិបាលហើយក៏បង្ហាញអំពីការស្ញាយខ្លាចនៅពេលដែលមនុស្សចាប់ផ្ដើមធ្វើការអក្រក់នៅក្នុងក្រមជំនុំដែរយើងដឹងឲ្យថាឥឡូវនេះក្នុងរដូវកូវីដនេះ យើងតោះគ្នាបិទជាពិបាកដែលក្រុមការចូលរួមគ្នាបន្តប៉ុន្តែយើងអបគុណព្រះអង្គព្រះអង្គឲ្យយើងឬចង់បង្រៀនយើងអំពីការចូលរួមតាម online ដូច្នេះឥឡូវនេះភាពស្មោះត្រង់ដែលយើងធ្លាប់មាននៅការចូលរួមប្រកបគ្នា បន្ទាប់ព្រះអង្គចង់ឲ្យយើងរៀនរបៀបថ្មីមួយគឺចូលរួមអនឡាញឲ្យលោកអ្នកត្រក្កាអាចចូលរួមតាមអនឡាញសូមរក្សាភាពល្អរបស់លោកអ្នកបន្តចូលរួមជាមួយគ្នាហើយចំរើនឡើងជាមួយគ្នាតាមរយៈអនឡាញនេះនោះគឺជាវិធីមួយដែលព្រះជាម្ចាស់បទានឲ្យយើងចូលរួមនៅសម័យនេះយើងសង្ឃឹមថាយើងនឹងអាចជួបគ្នាមុខបន្តនៅបន្តនឹងមុខនៅថ្ងៃអនាគត ព្រះអង្គនឹងរៀបចំដល់ល្អសម្រាប់យើងបើយើងស្មោះត្រង់នៅក្នុងការចូលរួមអនឡាញនេះព្រះអង្គនឹងរៀបចំការល្អសម្រាប់ជីវិតរបស់យើងមុនពេលដែលខ្ញុំបញ្ចប់នេះខ្ញុំចង់អធិដ្ឋានសម្រាប់ลูกអ្នកទាំងអស់គ្នាចង់ឲ្យព្រះជាម្ចាស់បានការពារลูกអ្នកទាំងអស់គ្នាពីជំងឺរាតត្បាតដ៏សាហាវនេះចង់ឲ្យព្រះពររបស់ព្រះជាម្ចាស់នឹងភាពចម្រុងចម្រើនរបស់ព្រះអង្គបានហូរចូលទៅក្នុងជីវិតរបស់ลูกអ្នកទាំងអស់គ្នា សូមសំរំចិត្តជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទអរគុណនៅប្រតិបនៃសរុបមន្ទ្រងអរគុណនៅប្រតិមេតាដែលព្រះអង្គមានសម្រាប់ទូង្គមរាល់គ្នាព្រះអង្គបានជ្រាបដែលមានបេចេសរាទូង្គមដឹងថាគ្រប់អវ័យអវ័យតកអស់ដែលទូង្គមធ្វើគឺជាការដែលព្រះអង្គបានរៀបចំឲ្យទូង្គមអាចថ្វាយសេរីរងរឿងទៅដល់ព្រះអង្គព្រះអង្គបានជ្រាបសូមការពៀបងប្អូនទូង្គម ដែលនៅមើដែលនៅក្នុងទីក្រុងព្រំពេញនៅតាមបណ្ដាខេត្តអស់អ្នកដែលជឿសម្ដីព្រះអង្គដាក់ប្រខាស់ការពីគេហើយថែរក្សាគេការពារក្រុមគ្រួសាររបស់គេពីមេរុករៀបតបាតជាសកលដែលកំពុងតែយอมញោមយីជួលទៅដល់ជីវិតមនុស្សម្នះម្នេះសុំបំផ្លាញវាចេញហើយសុំឲ្យអវ័យវ័យទាំងអស់បានកន្លងផុតទៅ ហើយការអាក្រក់នឹងคลายទៅជាការល្អប្រសើរសម្រាប់យើងទាំងគ្នាបងដែលជាព្រះដែលមានភាសាសម្បត្តិពេញពរដល់បងប្អូនទូមកគុំសូមឲ្យគ្រប់ទាំងកិច្ចការដែលគេធ្វើបានចំរានឡើងទោះបីជាក្នុងរដូវកាលនេះដែលមនុស្សទាំងអស់កំពុងតែធុញដែរមនុស្សទាំងអស់កំពុងតែបាត់បង់ប៉ុន្តែព្រះពររបស់បងហូជូលទៅអស់អ្នកដែលពិតជាថ្វាយបង្គំនិងសរសើរដល់ព្រះនាមរបស់បង គ្រប <computenegad väter> ់ទ <beers by country> <K> ាំងអ្វីៗទាំងអស់បពុគុណឡើងនៅក្នុងជីវិតគគេដើម្បីឲ្យមនុស្សទាំងនោះបានមើលឃើញថាទូបីជាពិភពលោកនេះបះពាល់ប៉ុន្តែយើងតគ្នាដែលថ្វាយសេរីរុងរឿងទៅដល់ព្រះអងយើងនឹងបានប្រកបដោយព្រះពរនិងសេរីរុងរឿងដែលមកពីទ្រង់ផ្ទាល់ដែលជាព្រះដែលមានបិជាស្ដ្រាបងដែលជាព្រះគុណសុំអបគុណហើយសុំថ្វាយបងបូនទុំគុំថ្វាយបដាច់ដល់ទ្រង់ក្នុងព្រះនាមព្រះម្ចាស់យេស៊ូគ្រីស្ទអាមែន